ួស្តីអ្នកនរគ្នាថ្ងៃនេះមកកូនអ្នកគ្រូធីដែរកុំឲ្យអ្នកគ្រូធីគាត់នៅផ្ទះស្រួលពេកអញ្ចឹងយើងទៅកូនអ្នកគ្រូធីទាំងអស់គ្នាតើថ្ងៃហ្នឹងអ្នកទាំងអស់គ្នាដឹងថាមីសិនរបស់អ្នកគ្រូធីគាត់ទៅណាតោះឥឡូវយើងទៅមើលមីសិនរបស់អ្នកគ្នាតែកុំភ្លេចជួយ Subscribe វីដេអូឲ្យអ្នកមួយផងដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីអញ្ចឹងអ្នកគ្រូធីហ្នឹងគឺទៅត្រូវឆ្លៀតរោបទៅកម្មវិធីនេះត្រូវមកសោះ Where to the masquerade party នេះគឺរោបបាត់Of course, I can look good at everything. That mission, then, you try to make your try to cut rope the mohawk. That's why you don't have to get off here. But that's why you don't have to get off here. Don't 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 get off here. I'm definitely the best chef in the world. You can try.ឃើញកន្ត្រៃអីអញ្ចឹងយើងបានម៉ៃរបស់យើងហើយទៅកូននៅគ្រូធីកាត់ក្អែបរបស់នៅគ្រូធីចោលចាំតាមម៉ៃទៅក្នុងផ្ទះមើលតែអ្នកគ្រូធីក៏ដើរទៅលើផ្ទះហ្នឹងណាតែចាក់សោនេះឥឡូវអត់បានទេគ្រូធីឥឡូវចាំមើលចាក់សោយើងមានតែអីចូលតាមប្រហួតណាប្រហួតចាក់សោផងតោះអ្នកគ្រូធីឡើងលើហើយចឹងយើងទៅបន្ទប់ជំនាញផ្ទះរបស់គាត់ចាំមើលគូទីកណារនេះតោះចាប់ដាក់បន្ទប់ឯរបស់គាត់នៅជាន់ទី1ហ្នឹងយើងទៅបន្ទប់ឯមកនេះបន្ទប់គេរបស់គាត់ចឹងយើងក្នុងឯមានដាក់ក្នុងទូហីចាំអត់ឃើញហ្នឹងនេះអាយអ្នកគ្រូតែតែគ្រូដាស់ស្បៃបាយមកយំនឹងតែតែខ្ញុំបាច់ទៅណាទេមកកាយកាត់អស់ហើយតាប់ពីរត់កុំឲ្យអ្នកគ្រូធីចាក់មុំបានរត់ចំចប់តាប់លូតតាមប្អូនមកកូនអ្នកគ្រូធីមួយមកអញ្ចឹងអ្នកគ្រូធីណាស់ស្បៃឯហ្នឹងដឹងអត់កាយធៀបពាក់ឯងឆ្ងល់កៅពេញទូមានកៅតែមួយបើទូទេអ្នកគ្រូធីមានកៅតែមួយចុះដំណើរយ៉ាងសំសួនទៅអ្នកគ្រូធីតែអញយកនឹងមកទៀតពាក់ទៀតទៅមកសអីទៅកោចុះកណ្ដឹងឌឺមួយអឺអ្នកគ្រូធីគ្រូធីណាអ្នកគ្រូធីដល់មកបើកទ្វារឯងអូអូ my godបាទអញ្ចឹងហ្គេមហ្នឹងវាប៉ុណ្ណឹងឯងបាទអរគុណចូលចិត្តអបលិក Subscribe វីដេអូឲ្យអ្នកមួយផងគុណច្រើនជំរាបលាបាយបាយ